ឲ្យយកកណ្ដាស់ស្ងួរមើលទៅណាឃើញយ៉ាឃើញច្រឡំច្រឡំ Sorry ខ្ញុំច្រឡំ Sorry ខ្ញុំច្រឡំមិនខ្ញុំច្រឡំ Sorry, sorry ច្រឡំអញ្ញាសូមគោរពជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីនាងកញ្ញាប្រិយមិត្តលោកយាយលោកតាព្រះថេរានុគុណព្រះអង្គនិងប្រជាជនកម្ពុជាទូទាំងព្រះមហានគរនៃប្រជាក្រុងកម្ពុជាថ្ងៃនេះគឺយើង live នៅក្នុង page ដំណាក់អាគមទាំងអស់នេះអធិស្ឋានមិញខ្ញុំច្រឡំចូលកំណត់ហេតុខ្មោច sorry ណាទាំងអស់នេះអញ្ចឹងអឺមួយរយៈហ្នឹងអ្នកទាំងអស់នេះដោយសារតែកម្មវិធីដំណាក់អាគមគាត់មានការរវល់អត់អត់បានថតទេអ្នកទាំងអស់នេះដោយសារតែខ្ញុំអត់សូវមានវត្តមានបានចូលរួមនៅក្នុងកម្មវិធីដំណាក់អាគមអញ្ចឹងបងប្អូនពុកម៉ែមីអមទាំងអស់នេះអឺសប្តាហ៍នេះអាចជាខ្ញុំអាចជាខ្ញុំហ្មងអ្នកទាំងអស់នេះទាំងដំណាក់អាគមនិងកំណត់ហេតុខ្មោចអាចជាខ្ញុំអ្នកទទួលទាំងអស់មើលទៅណាអ្នកទាំងអស់នេះតែវាជាក់ស្ដែងដែរបើសិនខាង Kiri Motion ខាងមេរបស់ខ្ញុំគាត់រៀបចំកម្មវិធីដំណាក់អាគមតាន់ OK នឹងគាត់នឹង live ធម្មតាវិញទៅណា OK អ្នកទាំងអស់គ្នាក៏សូមអខន្តីអភ័យទោសឥឡូវខ្ញុំសូមឲ្យគ្រប់គ្នា like និង share ម្នាក់មួយឲ្យបានច្រើនទាំងអស់នេះថ្ងៃនេះគឺយើងមានរឿងមួយដែលពាក់ព័ន្ធជាមួយនឹងរឿងតាខេតាខេនឹងបញ្ចុះអាគមអញ្ចឹងអ្នកទាំងអស់គ្នាកុំខិតថាអូបងដាវយករឿងខ្មោចមកនិយាយអត់ទេគឺខ្ញុំនិយាយរឿងរឿងអាគមរឿងរបស់សល់ពីដូនតាមកអ្នកទាំងអស់គ្នាហើយរឿងនេះវាពាក់ព័ន្ធជាមួយនឹងមានការស្លាប់មានការស្លាប់ដោយសារតែតាខេមួយនឹងមានការបញ្ចុះអាគមពីដើមមាននិយាយរួមថាម្ចាស់របស់ពីដើមហ្នឹងគឺគេបញ្ចុះអាគមហើយតាខេហ្នឹងគឺជាតាខេដែលគេយកទៅលេងសម្រាប់ឡើងមេមុខទៀតមិនមែនជាតាខេដែលគេយកទៅលេងនៅក្នុងវងលខោនវងយីកេវងអីទេតាខេហ្នឹងគឺគេប្រើសម្រាប់តែលេងនៅពេលដែលគេធ្វើពិធីបុណ្យឡើងមេមុតឬក៏ឡើងអ្នកតា OK ទាំងអស់គ្នាប្រហែលជាគ្រប់គ្នាចាប់អារម្មណ៍ជាមួយរឿងនេះសូម្បីខ្ញុំក៏ខ្ញុំចាប់អារម្មណ៍រឿងនេះខ្លាំងដែរបងអូយបានទេទៅម្នាក់នោះស្អីនឹងបាត់ទៅណាយូរមិនធុញប្លុកចោលហើយម៉ូតូលោកគ្រូលេងស្អាតណាស់អែមហ្មងអាមិនទៅត្រូវពាក់ព័ន្ធនេះជាមួយម៉ូតូខ្ញុំវិញខ្ញុំដូរម៉ូតូហើយឥឡូវខ្ញុំជិះ CB លក់ឡានលក់អីតិចអត់ណាលក់ផ្ទះទិញម៉ូតូជិះអស់តើឥឡូវសុំការ like share ម្នាក់មួយសិនទៅបងប្អូនណាសុំការ like share ម្នាក់មួយសិនណាបើបងប្អូនអត់ like អត់ share ឲ្យនៅក្នុងដំណាក់អាគមទេខ្ញុំបិទ live វិញណាព្រោះអត់ត្រូវ live ទេណាខ្ញុំនិយាយមែនតើខ្ញុំអត់ចង់ live ឥឡូវធុញមានអារម្មណ៍ថា live យូរយូរទៅ fan ច្រើនទៅច្រើនទៅធុញហ្នឹងណា OK បងប្អូនមកវិញអរអរនេះកើក្រុមអរលន់តូនកាយតែគ្រប់ពូនិយាយលេងឯងឲ្យបងប្អូនបានសើច Hello ទាំងអស់គ្នាសួស្តីបងប្អូនពីចម្ងាយទាំងបងប្អូនខ្មែរអ៊ីស្លាមនិងបងប្អូនខ្មែរហើយយកឱកាសមួយនេះខ្ញុំសូមបិទ mute សលេងរឿងខ្មោចបន្តិចសូមយកឱកាសនេះខ្ញុំសូមលើកម្រាមដៃ10ប្រណំទៅកាន់ទៅកាន់ទាហានរបស់យើងទាំងអស់នេះខ្ញុំសូមយកឱកាសនេះបន្តិចដើម្បីខ្ញុំសូមលំអងក្បាលក្បាលរបស់ខ្ញុំឲ្យដល់លំអងទូលីក៏សូមគោរពវិញ្ញាណក្ខន្ធរបស់លោកពូដែលលោកពូជាជាជាវរៈជនម្នាក់ជាវរៈជនម្នាក់ជាទាហានម្នាក់ជាបុព្វបុរសខ្ញុំម្នាក់ដែលលោកពូបានលះបង់ជីវិតរបស់លោកពូស្មារតីគ្រប់គ្រងស្មារតីការពារនៃប្រទេសជាតិលោកពូបានលះបង់សម្រាប់ទឹកដីកម្ពុជាមួយនេះលោកពូសុកចិត្តបាត់បង់អាយុជីវិតដើម្បីឲ្យពួកក្មួយបានរស់នៅទីក្រុងដែលឆើតឆាយរស់នៅក្នុងទីក្រុងដែលស្អាតរស់នៅភាពសុខស្រួលមានហូបឆ្ងាញ់គឺពួកក្មួយអត់មានអីជួយលោកពូទេមានតែមួយជីវិតរបស់ក្មួយជាវគុណរបស់លោកពូមួយជីវិតហើយក៏អរគុណស្មារតីដែលបានលះបង់អាយុជីវិតរបស់លោកពូមកកាន់ពួកក្មួយ ក្មួយមានតែលើកម្រាមដៃ10ប្រណំទូលថ្វាយប្តឹងអស់ទុកប្តឹងអស់ទេវតាអរករៈអ្នកតាសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកពូទៅដល់ទីបរមសុខមួយដល់ទីឋានមួយដែលសុខសូមឲ្យវិញ្ញាណក្ខន្ធរបស់ពូស្ងប់ចិត្តក្មួយមានតែក្រាបក្បាលលំអងទូលីដល់បាតជើងរបស់លោកអ៊ំលោកពូដែលបានលះបង់បជនរបស់លោកដើម្បីទឹកដីមួយនេះក្មួយមានតែប៉ុណ្្នឹងទេដែលក្មួយចង់អរគុណទៅកាន់កងទ័ពទាំងអស់អរគុណទៅកាន់បងបងលោកពូដែលជាទាហានឈរជើងនៅព្រំដែនដើម្បីការពារទឹកដីជាតិកម្ពុជាមួយនេះក្មួយកូនរស់នៅក្នុងទឹកដីរបស់កម្ពុជាមួយនេះក្នុងនាមជាឈាមជ័ររស់លើទឹកដីនៃអច្ឆរិយៈនៃព្រះរាជាណាចក្រកម្ពុជាក្មួយមានតែទូលទៅដល់ទេវតាអរុក្ខរៈអ្នកតាអ្នកថែរក្សានៃប្រាសាទទាំងអស់ថែរក្សាទឹកដីអច្ឆរិយៈរបស់ប្រទេសកម្ពុជាសូមឲ្យលោកជួយថែរក្សាបីបាច់កងទ័ពរបស់កម្ពុជាឲ្យជួបតែនៅពុទ្ធពលតែ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លីក្លាំងឡើយសូមឲ្យប្រជាជននិងទាហានរបស់កម្ពុជាមិនមានរបួសមិនមានការឈ្លានពានពីអ្នកដទៃក្មួយមានតែម្រាមដៃលើកដៃ10ប្រណមអរប្រគុណខ្លាំងមែនទែនអរគុណในការលះបង់របស់ពូពូដែលជាទាហានរបស់យើងដែលនៅតាមបណ្ដាបន្ទាត់ព្រំដែនរបស់យើងទាំងអស់ដែលបានការពារនិងស្មារតីក្នុងការការពារនៃប្រទេសជាតិរបស់យើងអរគុណខ្លាំងមែនទែនទៀតអរគុណក៏អរគុណទៅថ្នាក់ដឹកនាំដែលមានសម្ដេចពុកសម្ដេចពុកសម្ដេចធិបតីដែលលោកតែងតែយកចិត្តទុកដាក់ក្នុងការការពារសន្តិភាពជូនប្រជាជនកម្ពុជាកូនមានតែអរគុណទៅកាន់សម្ដេចពុកជាប្រមុខនៃការដឹកនាំសូមឲ្យសម្ដេចពុកទាំងទ្វេមានសុខភាពបរិបូរណ៍ដើម្បីជាមលុបសន្តិភាពនៃកូនចៅទាំងអស់គ្នាអរគុណខ្លាំងមែនទែនទៀត OK បងប្អូនទាំងអស់គ្នាតោះខ្ញុំសុំការ like share ម្នាក់មួយទៀតណាសុំការ like share ម្នាក់មួយយើងងាកមកសាច់រឿងរបស់យើងនៅក្នុងយប់នេះវិញណាយើងងាកមកសាច់រឿងរបស់យើងនៅក្នុងយប់មួយនេះគឺជារឿងតាខេអ្នកទាំងអស់គ្នារឿងតាខេអ្នកទាំងអស់គ្នារឿងតាខេសល់ពីបុរាណកាលរបស់យើងមកហ្នឹងហើយអញ្ចឹងមកបងប្អូនទាំងនេះយើងបើកចិត្តបើកកាយស្ដាប់ទាំងអស់គ្នាទៅចាត់ទុកជាការកំសាន្តមួយសម្រាប់បងប្អូនទាំងអស់គ្នាបានស្ដាប់កំសាន្តអញ្ចឹងណាបាត់ទៅណាពីរថ្ងៃបងអត់ live ទៅព្រោះភាសាប្រទេសយើងកំពុងមានបញ្ហាអញ្ចឹងមកអត់សប្បាយជាមួយនឹងការ live ទេតោះតាបងរំលងមកពីរថ្ងៃបានបង live អញ្ចឹង OK តោះយើងចាប់ផ្ដើមចូលសាច់រឿងអញ្ចឹងរឿងមួយនេះគឺខ្ញុំទទួលបានពីបងប្រុសម្នាក់ដែលគាត់បាននិយាយអំពីរឿងលោកតារបស់គាត់មានតាខេហ្នឹងហើយគ្រួសាររបស់គាត់ហ្នឹងតោះនេះអាហ្នឹងហើយគ្រួសាររបស់គាត់ហ្នឹងគឺជាអ្នកដែលបានរក្សាទុកអត្តខេហ្នឹងមកដល់សពថ្ងៃហ្នឹងមករឿងហ្នឹងគឺកើតឡើងនៅខាងពោធិ៍សាត់តោះនេះអ្នកនៅខាងប៉លីស្រុកប៉លីពោធិ៍សាត់រឿងហ្នឹងគឺខ្ញុំទទួលបានពីបងម្នាក់គាត់មានឈ្មោះថាឡុងពោធិ៍សាត់ឡុងពោធិ៍សាត់គាត់ឈ្មោះគាត់ឈ្មោះឡុងពោធិ៍សាត់តែគាត់រស់នៅក្នុងខេត្តពោធិ៍សាត់តែម្ដងក្រុងពោធិ៍សាត់តែម្ដងរឿងនេះបានកើតឡើងតាំងពីសម័យកាលតារបស់គាត់នៅក្នុងឆ្នាំល្បាក់នៅក្នុងការអឺដែលមានរឿងដំបូងដែលយកតាខេនឹងមកតាំងពីឆ្នាំ1989ឆ្នាំខ្ញុំកើតមកដល់នេះរឿងហ្នឹងពីដំណើរដើមទងដំបូងគឺអញ្ចឹងអ្នកទាំងអស់គ្នាអានេះខ្ញុំនិយាយតាមបងឡងឡងពោធិ៍សាត់ទេណាតែគាត់ប្រាប់នៃសាច់រឿងផ្ដើមនៃសាច់រឿងដំបូងនេះគឺអញ្ចឹងអ្នកទាំងអស់គ្នានៅក្នុងតកូលរបស់គាត់គឺតកូលរបស់គាត់នេះគឺជាតកូលដែលលេងភ្លេងពីដើមណាខ្មែរយើងនិយាយថាតកូលវងភ្លេងពួកគាត់នឹងគឺជាតកូលវងភ្លេងដែលគេតែងតែហៅទៅឡើងអរិយឬក៏ទៅលេងកម្មវិធីអីផ្សេងផ្សេងចឹងជាដើមអញ្ចឹងធម្មតាអ្នកលេងនៅក្នុងវងភ្លេងអ្នកតោះនេះស្គាល់ហើយមានរនាតមានអែមានមានរនាតមានត្រូមានឈឹងមានស្គរធំស្គរសលៃចឹងទៅណាមានស្គរសភូស្គរអីចឹងណាវាមានឧបករណ៍ច្រើនមែនទែនខ្មែរយើងតែនៅក្នុងតកូលរបស់តាគាត់នឹងតាគាត់នឹងគឺឈ្មោះតាខេហ្នឹងហើយតាគាត់នឹងគឺឈ្មោះតាខេចឹងហ្មងតាហ្នឹងណាតាខេយេនីនដែលគាត់ជាសាស្ត្រាចារ្យឬក៏ចាស់ទុំផ្នែកលេងភ្លេងអញ្ចឹងគាត់នឹងគឺមានតាខេរហូតដល់3តារបស់គាត់នឹងតាំងនិយាយថាដូចតាទួតគាត់តាលូតតាលាគាត់មកហ្នឹងគឺមានតាខេ3តាខេទី1ហ្នឹងគឺគាត់ឲ្យឈ្មោះថាតាខេនាងនួនដោយសារតាខេនោះធ្វើពីនាងនួនតាខេហ្នឹងគឺជាតាខេដែលតារបស់គាត់តាទួតរបស់គាត់ហ្នឹងតាសឹមហ្នឹងគាត់ជាអ្នកដែលថែរក្សានៅលើតាខេនាងនួនហ្នឹងតែតាខេនាងនួនហ្នឹងវាត្រូវបានបាត់នៅពេលដែលប៉ុលពតចូលមកដល់ក៏បានបាត់អាតាខេនាងនួនហ្នឹងទៅយល់ហើយអ្នកទាំងអស់គ្នា OK ស្ដាប់ឲ្យទាន់ទាំងអស់គ្នា ទី2គឺតាខេមួយទៀតហ្នឹងគេហៅថាតាខេដៃឯកតាខេដៃឯកហ្នឹងគឺជាតាខេរបស់តាគាត់ម្នាក់ទៀតតែតាខេហ្នឹងរបស់តាគាត់ហ្នឹងមិនមែនតាបកើតទេដូចថាតាគាត់និងតាមួយទៀតហ្នឹងគេបងប្អូនគ្នាអញ្ចឹងណាតែក៏ត្រូវហៅរាប់ថាជាតាដែរអញ្ចឹងតាខេដៃឯកហ្នឹងគឺជាតាខេរបស់តាមួយទៀតហ្នឹងតាហ្នឹងក៏ហៅថាតាពន្លឺតាខេរបស់តាពន្លឺងាកមកដល់តាគាត់ត្រូវជាតារបស់គាត់បកើតហ្មងអ្នកនរគ្នាត្រូវជាតារបស់បងឡុងពោធិ៍សាត់នៅតែម្ដងហ្មងហ្នឹងណាតាខេហ្នឹងគឺមានឈ្មោះថាតាខេតាខេអំបោះឆៅតាខេហ្នឹងគឺជាតាខេរបស់តាគាត់តែម្ដងតែនៅក្នុងផ្ទៃក្នុងនៃសាច់រឿងហេតុអីបានជាតាខេនោះវាត្រូវមានមន្តអាគមមានអីបញ្ចុះសារកាអីយើងវាអត់ដឹងតែតាមអ្វីដែលតារបស់គាត់បាននិយាយថាក្នុងចំណោមតាខេទាំង3ហ្នឹងណាអ្នកទាំងអស់គ្នានៅក្នុងចំណោមតាខេទាំង3ហ្នឹងគឺតារបស់គាត់ទាំងអស់ហ្នឹងគឺបានយកតាខេហ្នឹងទៅប្រគេនលោកទៅប្រគេនលោកកាលហ្នឹងលោកហ្នឹងមិនដឹងថាលោកគង់នៅវត្តណាទេតែក៏ស្រាប់ថាលោកហ្នឹងប្រទះនៅតាមផ្លូវអញ្ចឹងមិនដឹងថាលោកជាតាជាលោកជាប្រសង់ឬក៏ជាតាបោសឬក៏គាត់ធុដងក៏មិនដឹងណាតែដឹងថាពេលហ្នឹងគឺមានព្រះអង្គមួយអង្គនិមន្តមកជាមួយកូនសិស្សលោករួចមកលោកតាគាត់ឃើញក៏គាត់នឹងក៏និមន្តលោកឲ្យលោកជួយប្រោះព្រំនៅលើតាខេនឹងវងវងភ្លេងទាំងអស់ហ្នឹងដោយឡែកប្រគុណម្ចាស់អង្គហ្នឹងព្រះតេជគុណម្ចាស់លោកក៏ឃើញតាខេ3ហ្នឹងវាជាប់គ្នាតាខេទាំង3ហ្នឹងគឺវាជាប់គ្នានៅហ្នឹងមកតែតាខេនាងនួនគឺនៅកណ្ដាលក៏លោកយកខ្សែអំបោះមកចងឲ្យតាខេហ្នឹងឲ្យប្រោះព្រំឲ្យរួចមកអ្វីដែលដឹងនេះតោះអ្វីដែលដឹងណាគឺប្រគុណម្ចាស់មួយអង្គហ្នឹងក៏លោកសំដៅទៅលើតាខេខ្សែអំបោះឆៅតាខេទាំងអស់នេះស្គាល់តាខេហ៎បើគ្រប់គ្នាអត់ស្គាល់តាខេគ្រប់គ្នាចូលទៅឆែក Google ក៏បាន YouTube ក៏បានដែរបែតាខេចេញមកឲ្យទៀតហើយអត់ទៅស្គាល់តាខេហ៎បងប្អូនជួយធ្វើកូនថាអត់ស្គាល់តាខេអត់ស្គាល់មែនឬក៏មិនបងប្អូនអត់ស្គាល់តាខេឬក៏មិនធ្វើមែនតើណាជប់ខ្ញុំមើលរូបរូបតាខេឲ្យមួយនេះទាំងអស់គ្នាតាខេអត់ស្គាល់តាខេតាខេហ្នឹងណាអាតាខេដែលគេនេះOK យល់แล้วណាទាំងអស់គ្នាខ្ញុំមិនខ្ញុំនិយាយច្រើនទេយើងចាប់តាមចូលសាច់រឿងតោះនៅពេលបែបនោះប្រគុណម្ចាស់មួយអង្គហ្នឹងលោកក៏សំដៅទៅលើអាតាខេមួយដែលមានអំបោះខ្សែសមាឆៅហ្នឹងលោកក៏ថាតាខេនេះគឺមានអ្នកកាន់ស្ដាប់ទៅតន់ណាតាខេហ្នឹងគឺមានអ្នកកាន់ដល់ពេលអញ្ចឹងទៅគុណម្ចាស់ក៏លោកអត់មានបានសង្កការអីទៀតដែរក៏ព្រះអង្គនិមន្តបាត់ទៅរួចមកលោកតាគាត់តែបីហ្នឹងគឺតាសឹមហ្នឹងតាសឹមហ្នឹងគឺគាត់អ្នកប្រាប់ថាតាខេទាំង3ហ្នឹងឲ្យយកតាខេទាំង3ហ្នឹងឡើងទៅលើផ្ទះធំហើយឲ្យគេធ្វើតាខេ3ទៀតសម្រាប់ការលេងអញ្ចឹងកន្លែងហ្នឹងគឺវាបតិកលាថាហេតុអីបានជាតាសឹមគាត់ឲ្យយកតាខេទាំង3ហ្នឹងទៅទុកដោយសារតែតាខេទាំង3ហ្នឹងគឺតាសឹមអ្នកធ្វើទាំង3អញ្ចឹងគាត់ច្បាស់ជាដឹងគាត់ច្បាស់ជាដឹងថាអ្វីដែលកាន់នៅលើតាខេហ្នឹងព្រោះតាខេហ្នឹងគឺធ្វើពីឈើដែលប៉និតយល់ទេក៏រឿងហ្នឹងរំលងក្រោយមកបានប្រហែលជាលើសខ្វះលើសខ្វះមួយឆ្នាំក៏តាសឹមហ្នឹងគាត់ធ្លាក់ខ្លួនឈឺតាសឹមមុនគេបំផុតដែលកាន់តាខេនាងនួនហ្នឹងគាត់ក៏ឲ្យយកតាខេទាំង3ហ្នឹងចុះមកនៅពេលដែលយកតាខេទាំង3មកដោយឡែកយកតាខេឯកតាខេដៃឯកនិងតាខេនាងនួនហ្នឹងទៅទុកនៅផ្ទះប្រពន្ធគាត់លើកលែងតែតាខេដែលចង់របស់ឆៅហ្នឹងទេគាត់ថាតាខេហ្នឹងយកទៅឲ្យទៅទៅឲ្យមនុស្សម្នាក់យកទៅឲ្យតាចอมហ្នឹងទៅតាចอมហ្នឹងគាត់នឹងយល់ហើយគាត់នឹងយល់ថាត្រូវធ្វើបែបម៉េចតែតាចอมហ្នឹងគឺជាគ្រូអាគមស្ដាប់ទៅតណាជាគ្រូអាគមនៅពេលបែបហ្នឹងក៏តាខេហ្នឹងវានៅជាមួយនឹងគ្រូតាចอมហ្នឹងតាំងពីពេលហ្នឹងមករហូតតតែដល់អាពតដល់ពេលអាពតចូលមកហ្នឹងធម្មតាយើងចលៀសចូលព្រៃចូលអីអស់ចឹងទៅក៏ខ្ចាស់ខ្ចាយចឹងទៅវាបាត់អាតាខេទាំងពីរហ្នឹងបាត់តាខេទី1តាខេនឹងនួនទី2បាត់តាខេដៃឯកបាត់ទាំងពីរវានៅតែតាខេដែលចងរបស់ឆៅហ្នឹងទេតាខេហ្នឹងវានៅតែអំបោះចងឆៅហ្នឹងទេ រហូតទុកមកដល់បែកអពោទៀតនៅតែតាខេនឹងនៅដដែលដោយតាតាលោកតាគ្រូម្នាក់ឈ្មោះតាចอមហ្នឹងយកតាខេហ្នឹងមកឲ្យលោកតាគាត់វិញក៏លោកតាគាត់បានរក្សាតាខេហ្នឹងរហូតមករក្សាតាខេហ្នឹងអមករហូតតែតកោរបស់គាត់នៅតែលេងវងភ្លេងបុរាណអញ្ចឹងនៅតែលេងវងភ្លេងបុរាណអញ្ចឹងតែដោយឡែកតារបស់គាត់ក្រោយឆ្នាំ379បែកអពតមកអ្នកនរគ្នាគឺគាត់មិនឲ្យកូនចៅរបស់អ្នករបស់គាត់មួយណាឡើយដែលឲ្យយកតាខេខ្ញុំហៅថាតាខេអំបោះឆៅហ្នឹងតាខេអំបោះឆៅហ្នឹងយកមកប្រើប្រាស់ឬក៏លេងឧបករណ៍អីទាំងអស់ដោយគាត់និយាយថាតាខេមួយហ្នឹងគឺមានអ្នកកាន់រហូតមកដល់ថ្ងៃមួយណាអ្នកនរគ្នារហូតថ្ងៃមួយនៅលើផ្ទះរបស់គាត់ហ្នឹងតាខេហ្នឹងគឺបានដាក់កលជើងដាក់សសរពីរកលកលតាខេហ្នឹងទុកដោយតាខេហ្នឹងបានយកកណាត់ពណ៌ក្រហមមកគ្របពីលើតាខេហ្នឹងទៀតយល់យកមកគ្របនៅលើតាខេហ្នឹងទៀតហើយនៅមុខតាខេហ្នឹងគឺមានការអុជធូបទៀតយើងអត់ដឹងថាវាមានមូលហេតុអីនៅពីក្រោយហ្នឹងទេអ្នកនរគ្នាដល់ពេលអញ្ចឹងអ្នកនរគ្នាស្ដាប់ឲ្យទាន់ដល់ពេលអញ្ចឹងតាខេហ្នឹងគឺបានទុកយូរមកហើយតាំងពីបែកអពតមកម្លេះអត់មានពីណាគេប៉ះហើយរហូតដល់តាសឹមតាសឹមហ្នឹងក៏ស្លាប់តាតាអឺតាសឹមតាខេហ្នឹងក៏ស្លាប់ក៏និយាយរំចាស់ចាស់គ្នាគាត់ស្លាប់អស់ទៅនៅសល់តែកូនកូនអញ្ចឹងណាដោយឡែកម្ដាយគាត់ម្ដាយរបស់បងឡុងពោធិ៍សាត់ហ្នឹងណាគាត់ហ្នឹងក៏យកតាខេហ្នឹងរបៀបថាមិនមែនយកមកលេងទេគឺយកផ្លាស់កន្លែងយកទៅដាក់នៅកន្លែងផ្សេងដោយសារគាត់នឹកថាបើដាក់នៅទៅហ្នឹងវាស៊ី space សងកាងច្រើនពេកអញ្ចឹងយកទៅដាក់គៀនកលៀនមួយទៅយកកន្លែងហ្នឹងដាក់ទូកៅអៅធំយល់ទេកូនអញ្ចឹងក៏គាត់បានបដូរតែមុននឹងគាត់បដូរតាខេហ្នឹងគឺគាត់បានអត់ធុកបែបបន់ទាំងវងភ្លេងថ្មីនិងវងភ្លេងចាស់គឺគាត់រៀបគ្រឿងភ្លេងទុកអស់ហើយគាត់អុជធូបអុជអីសែនប្រពឹសស្នុកានៅពេលដែលសែនយប់នឹងអ្នកទាំងអស់គ្នាសែនរួចស្រាប់តែសែនអីរួចក៏បានផ្លាស់ទីកន្លែងទាំងអស់យកគ្រឿងឧបករណ៍បុរាណនឹងទាំងអស់យកទៅដាក់មួយចំហៀងដោយឡែកតាខេហ្នឹងគឺលើកឡើងខ្ពស់ជាងគេដូចដាក់នៅលើហឹងមួយចឹងណាគឺនៅខ្ពស់ជាងគេស្រាប់តែយប់ឡើងស្រាប់តែយប់ឡើងណាម្ដាយគាត់គាត់ដឹងរឿងហ្នឹងគាត់អត់ដែលផ្អើលទេយល់អត់គាត់អត់ដែលផ្អើលទេស្រាប់តែកូនរបស់គាត់កូនរបស់គាត់ហ្នឹងអ្នកដែលគ្នាអត់ដែលដឹងរឿងហ្នឹងច្បាស់និងអ្នកអត់ដែលជួបហេតុការណ៍យល់ទេកូនស្រាប់តែថ្ងៃដែលដូរនឹងរួចយប់ហ្នឹងគឺលឺសំឡេងគេលេងគេលេងតាខេហ្នឹងគេលេងតាខេនិងវងណយលេងវងណយខ្ញុំអត់ដឹងថាវងណយហ្នឹងមិនទេបងប្អូនខ្ញុំល្ងងមែនរឿងនេះសុំទោសគេលេងវងណយនិងលេងស្គរសភូលឺសំឡេងស្គរសភូអាផ្ទះទៅផ្ទះមកពុបផ្លាប់ពុបផ្លាប់ហ្នឹង Yes គឺលេងស្គរសភូអាស្គរសភូជាមួយវងណយនិងលេងអាតាខេហ្នឹងលឺសំឡេងគេលេងណាគាត់ក៏ចាប់ផ្ដើមភ្ញាក់ព្រឹកថានៅជុំវិញកន្លែងភូមិរបស់គាត់អត់មានផ្ទះពីណាគេលេងគ្រឿងឧបករណ៍បុរាណទេមានតែផ្ទះគាត់អញ្ចឹងច្បាស់ជាមានអ្នកណាគេលេងយល់អត់ច្បាស់ជាមានអ្នកលេងស្រាប់តែគាត់ដើរចេញមកមើលកន្លែងវងដែលវងវងភ្លេងដែលគាត់បានទុកឧបករណ៍គ្រឿងភ្លេងហ្នឹងគាត់ថាពេលដែលដើរមកដល់គឺអត់មានឃើញអីទាំងអស់គ្រាន់តែគាត់ដើរចេញពីកន្លែងហ្នឹងបានបន្តិចក៏លឺវងភ្លេងហ្នឹងលេងម្ដងទៀតវងភ្លេងហ្នឹងគឺលេងម្ដងទៀតអ្វីដែលលឺជាងគេហ្នឹងគឺតាខេតាខេគាត់លឺសំឡេងតាខេជាងគេយល់ទាំងអស់នេះដល់ពេលអញ្ចឹងខ្លួនឯងយល់ថាគាត់ឆ្ងល់ថាតាខេហ្នឹងអត់ដែរលេងទេមិនលឺអញ្ចឹងណាទាំងគេទាំងយើងកូនចាប់ផ្ដើមនេះកើតទេចាប់ផ្ដើមនេះដល់កើតទេអត់ស្រួលទេក៏គាត់នឹងរត់ចូលក្នុងផ្ទះបាត់ទៅក៏តទឹមស្អែកឡើងមកស្អែកឡើងមកគាត់យករឿងហ្នឹងទៅប្រាប់ម៉ាក់គាត់នឹងបងគាត់នឹងចដូនមួយគាត់ចដូនមួយគាត់ហ្នឹងគឺជាអ្នកដែលគ្រប់គ្រងវងវងវងបុរាណហ្នឹងហ្មងវងភ្លេងហ្នឹងហ្មងនៅពេលដែលប្រាប់រួចគាត់ក៏ដឹងគាត់ក៏ដឹងថាប្អូនគាត់ហ្នឹងចដូនមួយហ្នឹងឃើញអីឃើញអីចឹងគាត់ក៏ត្រឹមតែនិយាយថាចេះវងវងភ្លេងទាំងអស់សិតតែមានគ្រូបាអាចារ្យគេកាន់អញ្ចឹងឯងទៅអុជធូបអុជអីសុំកម្មាទោសទៅគេលោឯងវាខុសមាត់ខុសកដើរពើងទ្រូងអីមុខគេអញ្ចឹងណាទៅអុជធូបមើលកុំឲ្យគេប្រកែប្រកាន់គាត់ក៏ធ្វើតាមអ្វីដែលចដូនមួយគាត់ដែលអ្នកគ្រប់គ្រងដូចថាប្រធានហ្នឹងហ្មងណាគាត់ទៅអុជធូបអុជអីស្រាប់តែអុជធូបរួចអ្នកទាំងអស់គ្នារំលងបានតែពីរយប់ទេរំលងបានតែពីរយប់ណាក៏លឺដំណឹងថាចដូនមួយគាត់ហ្នឹងបងមួយដែលកាន់វងណយវងណយធំហ្នឹងណាគេហៅវងសភូហ្នឹងគាត់ថាគាត់ធ្លាក់ខ្លួនឈឺតែអត់ដឹងមូលហេតុថាអីបានធ្លាក់ខ្លួនឈឺទេណាគាត់ក៏អត់បានដឹងរឿងហ្នឹងតាំងពីដំបូងមកអត់ដឹងរឿងហ្នឹងគាត់ដឹងត្រឹមថាបងចដូនមួយគាត់ហ្នឹងឈឺ ឈឺហ្នឹងរយៈពេល1ខែក៏បងចដូនមួយគាត់មួយហ្នឹងក៏បានលាចាកលោកបាត់ទៅស្លាប់ទៅស្លាប់បាត់ទៅការស្លាប់ហ្នឹងគឺនៅក្នុងឆ្នាំ1989ឆ្នាំខ្ញុំកើតនេះគឺនៅក្នុងឆ្នាំ1989គឺគាត់បានលាចាកលោកទៅអញ្ចឹងពេលហ្នឹងវងភ្លេងទាំងពីរហ្នឹងទាំងអស់គ្នាកាលដែលបងចដូនមួយគាត់នៅរស់គឺបងគាត់កាន់មួយនិងបងចដូនមួយគាត់ហ្នឹងកាន់មួយកាន់ម្នាក់មួយវងយល់អត់វាមានពីរវងដល់ពេលគាត់ស្លាប់ទៅក៏ប្អូនរបស់ចដូនមួយគាត់ហ្នឹងបន្ទាប់ហ្នឹងគឺឡើងកាន់វងហ្នឹងមួយទៀតយល់ទេនៅពេលដែលឡើងហ្នឹងក៏ប្អូនចដូនមួយគាត់ហ្នឹងក៏សុំមកសាពះម៉ាក់គាត់ដែលត្រូវជាអ៊ំណាមកសាពះបាតជើងអញ្ចឹងទៅគេគ្រប់គ្នាអញ្ចឹងណាថាហៅម៉ែដែរហៅម៉ាក់របស់បងមួយដែលប្រាប់សិនរឿងថាម៉ែអញ្ចឹងណាម៉ែខ្ញុំមកសុំគ្រឿងឧបករណ៍ទាំងអស់ហ្នឹងដើម្បីយកទៅទុកនៅផ្ទះខ្ញុំគោរពវិញអញ្ចឹងណាម្ដាយគាត់ម្ដាយបបងប្រុសដែលប្រាប់សាច់រឿងក៏គាត់យល់អញ្ចឹងថាអត់អីទេខ្លួនឯងយកទៅយកទៅក៏ល្អដែរតែឲ្យផ្ទះម៉ែរឿងទលាយដែរអញ្ចឹងណាព្រោះគ្រឿងឧបករណ៍មួយមិនមែនតិចណាវាច្រើនក៏យកទៅយល់អត់យកទៅនៅតែវងភ្លេរបស់បងគាត់ហៅវងណយហ្នឹងវងណយជាមួយនឹងអត្តខេហ្នឹងនៅដល់ពេលអញ្ចឹងទៅម្ដាយគាត់មិនដែលប្រាប់គាត់រឿងនឹងសោះអ្នកទាំងអស់អត់ដែលប្រាប់រឿងនឹងសោះរហូតមកដល់ឆ្នាំ1998ចាំច្បាស់នៅក្នុងឆ្នាំ1998នៅក្នុងលបាក់ខែ3ខែ4នឹងឯងដែលគេមកត្រូវលេងរឿងគេឡើងមីមុតនិយាយចេះយល់ជំរាបសួរបាទជំរាបសួរគឺគេត្រូវមកជួលគាត់នឹងឲ្យលេងភ្លេងមីមុតលេងភ្លេងមីមុតណាថាទៅអ្នកទាំងអស់គ្នារបស់នោះវាយូរហើយមិនដឹងថាម្ចាស់អ្នកដែលកាន់របស់តាខេហ្នឹងគេចង់លេងរបៀបមិនយើងមិនដឹងណាស្រាប់តែថ្ងៃហ្នឹងមកទទួលគេមកគេមកជួលគាត់ហ្នឹងម៉ោងប្រហែលជា6ល្ងាចនេះគេមកជួលថាមីងខ្ញុំចង់ជួលភ្លេងរបស់មីងដើម្បីទៅលេងលេងឡើងអ្នកតាគេឡើងគេឡើងមីមុតអញ្ចឹងណាចង់ជួលវងភ្លេងអ្នកមីងតនេទេថាតនេតនេក៏ទទួលកក់គ្នាថាអូត្រូវទៅហើយអីត្រូវទៅហើយអញ្ចឹងអ្នកផ្ទះគាត់យប់ឡើងក៏ចាប់ផ្ដើមទាញឧបករណ៍ទាំងអស់នឹងមកមានតាំងពីតាខេថ្មីតាខេចាស់អីហ្នឹងលើកនេះអាតាខេធំហ្នឹងឯណាអាតាខេអំបោះឆៅហ្នឹងគឺអត់យកចាញ់ទេក្រៅពីហ្នឹងស្គរសភូស្គរអីហ្នឹងយកចេញអត់ស្គរធំស្គរកងកងអីហ្នឹងឆឹកអីហ្នឹងយកមកទាំងអស់គឺយកមកជូតឲ្យស្អាតយកមកជូតឲ្យស្អាតមុននឹងគេដកចេញមកគេសែនគេសុំបូជាឬក៏គេរៀបប្រពឹសស្នុការអីសិនអញ្ចឹងទៅរួចមកគេយកចេញមកនៅពេលដែលគេយកចេញមកកូនគាត់ក៏ចាប់ផ្ដើមរៀបទាំងអស់ហ្នឹងរៀបឲ្យធូបបដាជូតអីឲ្យស្អាតបដាម្ដាយគាត់ឃើញអញ្ចឹងក៏ប្រាប់ថាវ៉ណាវណាអីគេហៅស្អីគេគេខ្មែរស្អីគេស្វោងរោងមិនស្វោងរោងដល់អរុករៈអ្នកតាអ្នកតាទេសាថែសារបស់ណាសុំវណាយកតខេចុះក្រោមដើម្បីយកមកជូតដែរក៏យកតខេនេះយកមកជូតស្រាប់តែពេលហ្នឹងកូនចៅរបស់គាត់ហ្នឹងគេថាធម្មតាផ្ទះអ្នកវងលខោនឹងអីមិនមនុស្សច្រើនវងភ្លេងគាត់នាំនេះទាញឧបករណ៍មួយមួយមួយម្នាក់ដើម្បីយកទៅជូតស្រាប់តែជូតជូតហ្នឹងអ្នកទាំងអស់គ្នាគាត់នេះគាត់នៅតែប្រាប់ដែលប្រាប់សាច់រឿងហ្នឹងគាត់ថាគាត់ក៏ទាញត្រូយកមកជូតអាត្រូនោះវានៅកងពីលើហ្នឹងតាខេហ្នឹងហើយស្គាល់ត្រូឯងកូនត្រូអាខាងលើវាដូចចប៉ីដូចនេះអញ្ចឹងវាដូចហ្គីតាវាមានស្រួយពីរចេះណាលេងស្រាប់ដកចេញមកដាច់ខ្សែតាខេដាច់ខ្សែអាតាខេហ្នឹងដាច់ចាដាច់ផឹបស្រាប់តែដាច់ផឹកលើកដៃស្ពះបណាចងទុកវិញយល់ទេដល់ពេលក៏អញ្ចឹងគ្រប់គ្នារៀបចំអីរួចក៏បណាអីចប់ណាស្អែកឡើងស្អែកឡើងកូនម៉ោង2គេលេងគេឡើងកម្មវិធីម៉ោង2គេឡើងអ្នកតាស្រាប់តែគេម៉ោង9 10នេះគេជូនអីវ៉ាន់ចុះហើយគេជូនអីវ៉ាន់ចុះហើយដល់ពេលជូនអីវ៉ាន់ចុះស្រាប់តែអាតាខេថ្មីហ្នឹងដាច់ខ្សែទាំងអស់អត់ដឹងដាច់តាំងពីស្មានណាអត់ដឹងថាអាតាខេថ្មីហ្នឹងដាច់តាំងពីស្មានណាមកហើយដល់ពេលដាច់តាខេឯងដឹងហើយកូនឧបករណ៍មានអីជួសដល់ពេលស្រាប់តែមើលអាតាខេថ្មីដាច់អាតាខេនឹងបាត់ហើយដាច់ខ្សែដល់ពេលដាច់ខ្សែបន្ទាន់ការងារកូនដូចសំអាងការអញ្ចឹងមិនទៅរកណាក៏តាក់តងទៅកាន់អាអូនមួយចដូនមួយហ្នឹងតែយកវងទៅមួយទៀតហ្នឹងវងមួយទៀតណាសួរថាតនេអត់ឲ្យយកតាខេមកមួយថានោះគេជាប់ដែរថានោះគេជាប់ដែរអញ្ចឹងអត់មានតាខេលេងអត់មានតាខេលេងអមដល់ពេលអត់មានតាខេលេងអមគាត់ទៅសួរម្ចាស់កម្មវិធីសិនថាបងបើអត់មានតាខេបើខ្ញុំលេងកើតអត់ដល់គេថាអត់មានមិនទៅភ្លេងធម្មតាឡើងរូបបាត់ភ្លេងមួយគេសួរផ្លូវងឹតគេសួរសម្រាប់ចុះសម្រាប់ឡើងចិត្ត1ម៉ោងសម្រាប់ចិត្តចុះសម្រាប់ចិត្តឡើងកូន1ម៉ោង1ម៉ោងក៏ឡើងទៅដល់លើផ្ទះវល់ណាឲ្យធូបរៀបប្រពឹសស្នុការថត់កាត់ថ្វាយបាយសី សុំតាខេខ្សែសុំតាខេខ្សែអំបោះឆៅយកមកលេងសុំយកមកលេងហ្មងយកមកលេងកូនលើកាសិតតែទូលលើក្បាលកូនអាហ៊ានកាន់ទេណាទូលលើក្បាលដើរទៅតាខេនឹងគឺក្រាកតេដាក់ព្រំពីលើទៀតយកមកលេងណាយកមកលេងដល់ពេលលេងកូនចាឧបករណ៍ពីដើមស្ទើរមានអ្នកកាន់ចាយកមកលេងចាប់ផ្ដើមលេងភ្លេងមកហើយសន្ធឹកសន្ធាប់រឿងទស្សបរមីអីចឹងណាខ្ញុំមិនសូវដឹងដែរហ្នឹងសន្ធឹកសន្ថីមកហ่ะចាប់កម្មវិធីចាប់កម្មវិធីហ៎កូនទូលតាខេនឹងឡើងមកវិញយកតាខេមកដាក់នៅកន្លែងដើមកូនយកមកដាក់កន្លែងដើមដល់ពេលយកមកដាក់កន្លែងដើមរួចក៏ឲ្យធូបឲ្យអីម្ដងទៀតសុំវរណាកុំឲ្យបកកែប្រកាន់បើកូនចៅអ្នកណាពីដើមមកវាមើលអីជ្រុលវាពើងទ្រូងពើងអីណា1 2 3 4 5មកចាស់ថ្លៃយប់ឡើងយប់ឡើងដឹងមកចេះមកផ្ទះគាត់អត់មានពីណាគេហ៊ានដេកទេគេមិនឲ្យគាត់ឃើញទេតែកូនឯងយល់ថាអ្នកដែលដេកនៅក្នុងផ្ទះហ្នឹង3នាក់ដែលនៅក្នុងផ្ទះហ្នឹងម៉ាក់គាត់បងមួយដែលប្រាប់សាច់រឿងហ្នឹងកូនរបស់គាត់មួយទៀតដែលដេកទៅលើផ្ទះធំដែលមានតាខេហ្នឹងណាគាត់ថា3នាក់គឺអត់មានពីណាគេហ៊ានដេកទេមូលហេតុដែលអាចដេកបានដោយសារអីគេអត់ម៉ាក់គាត់អ្នកនិយាយថាចេះគាត់ដឹងសំឡេងមួយហ្នឹងដែលបានលេងឲ្យយើងលឺហ្នឹងណាកូនគេកំពុងលេងបើកូនមិនជឿកូនចេញទៅបើកូនមាននិស័យកូននឹងឃើញគេអ្នកដែលមកលេងវងលខោនហ្នឹងគឺសិតតែអត់ក្បាលទាំងអស់សិតតែអត់មានក្បាលទាំងអស់ពាក់អាអត់ពាក់កៅអៅទេស្លៀកសិតតែក្បិនទាំងអស់គាត់ថាភ្លេងមួយនេះម៉ែធ្លាប់លឺកូនកាលដែលតាហែងនៅវងភ្លេងនៅលើផ្ទះចាស់គេហៅផ្ទះគេសំងស្រូវហ្នឹងផ្ទះសំងស្រូវហ្នឹងឧបករណ៍ហ្នឹងវានៅលើផ្ទះហ្នឹងម៉ែធ្លាប់លឺសំឡេងម៉ែឡើងទៅមើលម៉ោង3ថ្ងៃត្រង់កូន3ល្ងាចហ្នឹងស្រុកពីដើមវាស្ងាត់កូនមុនអពតវាស្ងាត់ម៉ែលឺសំឡេងភ្លេងម៉ែក៏ឡើងទៅមើលដល់ពេលម៉ែឡើងទៅកូនហើយស្លៀកក្បិនក្រហមទាំងអស់កូនដែលអត់មានក្បាលទេម្នាក់ម្នាក់កាន់ឧបករណ៍លេងគ្រប់ដៃលេងគ្រប់ដៃកូនប្រុសស្រីប្រុសស្រីប្រុសស្រីគាត់ថាចង់20នាក់ចង់20នាក់អត់ក្បាលទាំងអស់គាត់ថាសំឡេងនឹងហើយកូនដែលម៉ែលឺកាលដែលនៅនៅមួយតាឯងអញ្ចឹងសំឡេងនេះលឺម្ដងទៀតច្បាស់ជាគេមកលេងភ្លេងហើយម្ចាស់របស់ដែលគេកាន់ឧបករណ៍ទាំងអស់គេមកលេងយល់ទេគាត់និយាយចឹងប្រាប់ថាបើកូនឯងឃើញមាននិស័យបើកូនឯងចេញទៅឃើញហើយតែបើអត់ក៏អត់ដែរតែអ្វីដែលកូនឯងជាក់ស្ដែងគឺកូនឯងកំពុងលឺគេលេងភ្លេងហ្នឹងហើយអញ្ចឹងអ្នកផ្ទះគាត់មកយប់អត់មានអ្នកហ៊ានដេកជាកូនខ្លាចខ្លាចទេយល់ទេដល់ពេលអញ្ចឹងទៅកូនរឿងហ្នឹងក៏វារំលងមកបានមួយរយៈពេលវារំលងបានមួយរយៈពេលណាដល់ពេលមួយរយៈពេលក្រោយមកមួយរយៈពេលក្រោយមកដកដកតខេនឹងចេញទៀតហើយហេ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 ដកតខេនឹងមកទៀតហើយដល់ពេលដកតខេនឹងចេញមកទៀតណាកូនមិនមែនចេញយកមកលេងអីទេដោយសារតែម្ដាយគាត់នឹងបានឃើញស្ដាប់ណាបានឃើញរយៈពេលក្រោយមកតខេវានៅកន្លែងដដែលឧបករណ៍វានៅកន្លែងដែរមិនមានណាគេជួលទេស្រាប់ថ្ងៃមួយហ្នឹងម៉ាក់គាត់ណាម្ដាយហ្នឹងម្ដាយគាត់ហ្នឹងហើយយកធូបមកអុចយកធូបមកអុចត្រៀមមួយអាទិត្យទៀតគេមកជួលគ្រឿងភ្លេងយកផ្លែឈើ5មុខមួយសែតអុចធូបកំពុងតែអុចធូបចឹងតខេវានៅខ្ពស់ជាងគេឧបករណ៍ផ្សេងវានៅក្រោមតខេដែលដែលតខេខ្សែអំបោះឆានោះវានៅលើគាត់ក៏អុចធូបបែរណាបរណានៅហ្នឹងពេលដែលគាត់កំពុងអែមបរណាហ្នឹងកូនគាត់ឃើញត្រឹមជើងកត្រឹមកពួនជើងណាត្រឹមកពួនជើងកូនត្រឹមកពួនជើងហ្នឹងឈរនៅពីក្រោយឈរនៅពីក្រោយវងភ្លេងហ្នឹងឃើញជើងឡើងខ្មៅក្រឹបឈរនៅពីក្រោយហ្នឹងហ្មងគាត់ក៏ដឹងគាត់អត់នឹកឃើញទៅដល់តាខេហ្នឹងគាត់នឹកឃើញថាម្ចាស់វងភ្លេងហ្នឹងមើលទៅណាក៏សុំបរណាអូយកូនចៅបានឃើញហើយបើកាយស័ក្តិសិទ្ធអីជួយកូនចៅ1 2 3 4 5និយាយចឹងណាដាក់អាវងភ្លេងហ្នឹងដាក់វងភ្លេងហ្នឹងគាត់ចាប់ទៅយប់ឡើងគាត់ទៅសម្រាប់ស្រាប់តែយប់ឡើងយប់ឡើងគាត់ថាគាត់ឮសំឡេងតែគាត់តែឈើកូនអញ្ចឹងសម្រាប់ជើងដើរនៅផ្ទះឈើវាឮឮសព្រឹបព្រឹបព្រឹបដើរគាត់ថាសំឡេងហ្នឹងបើស្ដាប់ទៅដើរទៅវិញទៅមកគាត់ថាសំឡេងដូចចោឧទាហរណ៍ថាចោវាដើរទៅវាដើរមកវាដើរទៅដើរមកអញ្ចឹងគាត់ឮគាត់ឮគាត់ក៏ដើរចេញមកមើលគាត់ក៏បើកភ្លើងទៅសកដាលតែគាត់ចេញមកមើលដល់ពេលអញ្ចឹងទៅបើកទៅវាអត់មានឃើញអីទ្វារអុយបិទអស់ហើយអញ្ចឹងគាត់ក៏សម្រេចចិត្តថាបើកភ្លើងនោះមកយប់តភ្លឺគាត់ឯងយល់អត់សម្រេចចិត្តថាបើកភ្លើងនោះមកយប់តភ្លឺដល់ពេលបើកមកយប់តភ្លឺគាត់ដើរចូលមកដេកវិញកន្លះម៉ោងក្រោយគាត់ឮសំឡេងដើរម្ដងទៀតគាត់ក៏នឹកទៅដល់រឿងហ្នឹងថាអូប្រហែលជាម្ចាស់របស់គេហ្នឹងគេដើរគេចេញមកគេដើរហើយអញ្ចឹងគាត់ខ្ជិលចេញមកមើលព្រោះគាត់ដឹងហើយរបស់គាត់គាត់មិនដឹងថាហ្នឹងមានវិញ្ញាណមិនមានវិញ្ញាណគាត់មិនដឹងអញ្ចឹងគាត់គិតថាអូប្រហែលអីទេចឹងយល់ទេគ គាត់បិទតែភ្លើងបន្ទប់គាត់ដេកទេយល់ទេដល់ពេលបិទភ្លើងអូយខ្ញុំភ្លេចប្រាប់បងប្អូននេះគាត់ប៉ាគាត់ស្លាប់អពោតអញ្ចឹងអ្នកមីងគាត់សម្រាប់តែឯងគាត់តែបិទភ្លើងក្រឹបគាត់ចាប់ផ្ដើមអាលីវអាលីវគាត់ចាប់ផ្ដើមគេងគាត់សម្រានណាអូនគាត់ថាអត់ឲ្យដេកទេអត់ឲ្យដេកទេគាត់ថាស្ដាប់ណាអ្នកដែលនៅក្នុងបន្ទប់ម្នាក់ម្នាក់ឯងជាពិសេសអ្នកដេកនៅក្នុងបន្ទប់ផ្ទះបន្ទប់ឈើអីណាអឺសាមើលតិចកូននៅក្នុងបន្ទប់របស់អ្នកមីងអ្នកក្នុងបន្ទប់ណាគេមានតុកកលេចមើលលើតុបន្ទប់របស់គាត់ហ្នឹងគឺមានតុអាតុមួយដែលគេដាក់តុក្បាច់តុឈើហ្នឹងដែលគាត់ទុកដាក់ថោផ្កាមួយទៅចាស់ពីដើមមានតែថោផ្កាមួយដាក់លើហ្នឹងហើយអាចក់អាកញ្ចក់ប៉ានគេហៅកញ្ចក់ថៃពីដើមដាក់ទៅមួយដូចថាតុសំអាងចាស់នៅលើហ្នឹងហើយតុហ្នឹងវាធំដឹងគាត់និយាយថាម៉េចទេគាត់កំពុងតែដេកគាត់លឺសូកេះពឹងគាត់លឺសលេងកេះពឹងទៅជាគាត់គាត់ងាកមើលមកឆ្វាច់អូនមនុស្សណាមនុស្សដូចកបីអញ្ចឹងមនុស្សដូចកបីចង់ឡើងក្រាក់ចេះមកទំហឹងហ្មងដូចឆ្វាំប្រាសាទឡើងក្រាក់មកទំហឹងអញ្ចឹងណាកូនភ្នែកប៉ុណ្ប៉ុណ្ណាភ្នែកលៀនចេះចៅក្រាស់ខ្មឹកកូនប៉ានសក់ទៅក្រោយអស់កូនលេងតាខេនៅលើតុហ្នឹងហ្មងលេងអាតាខេចង់របស់ឆៅហ្នឹងហ្មងកូនគាត់ថាតាខេហ្នឹងហ្មងអង្គុយបត់ជើងណាកូនបត់ជើងដាក់ដៃទៅលេងលេងលើតាខេហ្នឹងណាភ្នែកស្រឡឹងមើលមកគាត់ហ្មងណាដេកក្នុងបន្ទប់ឲ្យមើលលើតុហ្នឹងផងហ៎មើលលើក្បាលតនេកអីគេលោលេងតាខេលើក្បាលតនេកអញ្ចឹងណាមកលេងមើលចង់ជើតុកហ្គេមតុកអីហ្នឹងមើលផងគេលោបិទភ្លើងទៅឃើញអង្គុយលេងតាខេលើហ្នឹងណាកូនឯងគាត់ថាកលេចមកខ្វាច់ទៅអ្នកនឹងខ្មៅដូចក្រាក់អញ្ចឹងខ្មៅតែចេញទម្រង់មនុស្សមកហ្មងបន្ទប់ល្ងិតមនុស្សខ្មៅយើងមើលអត់ឃើញតែនេះមើលឃើញណាចេញទម្រង់រូបមនុស្សហ្មងកូនមៀតតាគាត់ថា300គីឡូមៀតហ្នឹងប៉ប៉ុណ្ណានៃកូនលេងតាខេហ្នឹងអ្វីដែលគាត់សង្កល់ទៅលើអ្នកនឹងគាត់សង្កល់ទៅលើអ្នកនឹងត្រង់អីគេកូនខ្លួនរបស់វាអត់ពាក់កៅអៅកូនតែចេញសិតតែអាខាំងចេញតែអសមានអសណូអសម៉ូអសតូអសផូមានបញ្ចកៈអមង្គលបញ្ចសោតមង្គលមានអមមានរាជស័កស័ព្ទអីក៏មានទាំងអស់មកខ្លួនវាហ្នឹងហ្មងចេញសិតតែយន់កូនមកតួខ្លួនសិតតែយន់តែវាលេងណាកូនវាលេងតែខេបដាវាមើលមុខបដាវាលេងបដាវាមើលមុខមើលមុខមិញហ្នឹងគាត់តាកូនគាត់ថាគាត់គាត់ព្យាយាមក្រាស់ខ្លួនរបៀបថាយើងឃើញយើងភ្ញាក់យើងព្យាយាមងើបឯងកូនយល់អត់ព្យាយាមងើបឯងពេលដែលយើងរងងើបណាកូនពេលដែលយើងរងងើបវាអើតមើលចេះវាអើតមើលហ្មងនិយាយនោះវាចង់ឲ្យយើងឃើញហ្មងមិនមែនយល់សពវាចង់ឲ្យយើងឃើញហ្មងរកអើតវារងងើបវាអើតមើលចេះវាដូចចង់មកសកត់តាកូនវាចង់ចុះមកសកត់តាដល់ពេលគាត់ថាភ្នែកគាត់ណាគាត់មើលឃើញអ្នកនឹងហ្មងដូចថាវាឲ្យឃើញហ្មងគាត់ថាព្យាយាមមើលវាអញ្ចឹងមើលវាកូនវាលេងភ្លេងឲ្យយើងស្ដាប់ហ្មងពេលវាលេងរួចចាកូនវាលើកវាលើកតាខេនឹងឡើងកូនគាត់ថាអាឋានណានឹងក្រោមនឹងអាឋាននឹងនឹងក្រោមតាខេនឹងហ្មងអាឋានហ្នឹងគាត់ថាពេលដែលលើកមកឃើញចាំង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 នឹងក្រោមតាខេនឹងហ្មងមើលទៅវាតម្លាក់តាខេចុះទៅបាត់ឈឹងបាត់ឈឹងហ្មងកូនបាត់ឈឹងណាគាត់ថាធូរខ្លួនមកវិញដូចគេប្រឡែងអាមិញនឹងដូចគេចងអញ្ចឹងណាឥឡូវឡើងធូរគាត់ថាងើបមកគាត់បែបយកប្រពន្ធប៉ុនកពោតកូនប្រពន្ធប៉ុនកពោតគាត់ភ្ញាក់គាត់គាត់ថាគាត់ងើបមកគាត់ចង់ដើរទៅមើលតាខេហ្នឹងគាត់ថាងើបមកភ្លឹបដឹងមិនចឹងមរិញគង់វា2នៅចុងជើងមរិញគង់វា2គាត់ថាប្រពន្ធប៉ុនកពួនជើងប្រហែលជាអត់ដល់មហាត់ដៃយើងផងមរិញគង់វាអត់ដល់មហាត់ដៃទេគាត់ថាពាក់កណ្ដាលក៏អត់ដៃប៉ុនប៉ុណ្ណាទូទៅដូច Angel ដូច Angel ដូច baby angel អាទូទូចឹងគាត់ថាមកគូមួយកាន់មួយចំហៀងវាកាន់មួយចំហៀងខ្មៅឲ្យក្រឹបភ្នែកឲ្យភ្លឺវាកាន់ទៅវាកាន់អាខេជើងខេហ៎វាកាន់ជើងខេវាមានងាយមើលចាភ្លឺភ្លឺគាត់ថាទូទូចមែនទេស្រាប់តែរត់ចូលក្នុងចាំងភ្លុកភ្លុកភ្លុកអត់ទូចទូចទេកូនណែឯងមើលផងបើអាខេនោះយ៉ាត់ដើរពងដេកដេកងើយលើក្បាលឯអាពីរនោះពងអង្គុយយល់ជើងអើចៃប្រាយគេឈើឈើចេះផងអង្គុយលើក្បាលអើកុំឲ្យតែអាគុណនោះបានហើយពងដេកស្ដាប់រឿតែពងដេកស្ដាប់រឿស្គាល់អាគុណនោះហ៎អាចិនណាហើយពងដេកស្ដាប់ស្ដាប់ជាងគេមកខាងនេះដេកខាងនេះដែរដូចគ្នាអោច្រឡំដេកវាអោបឯអាចបដ ாய் អាចល្មមអូខេតើនេះដល់ពេលចឹងទៅគាត់នោះក៏ងើបមកមកមើលតាខេតាខេវានៅកន្លែងដើមគាត់អត់ទាន់ហ៊ានប៉ះពាល់ទេរហូតដល់ថ្ងៃដែលគាត់រើហ្នឹងតែខ្ញុំនិយាយហ្នឹងរើហ្នឹង ក៏លើកតាខេហ្នឹងគាត់ក៏បណាតែអត់យកតាខេហ្នឹងទៅណាក៏យកទៅឲ្យលោកយកទៅឲ្យលោកណាយកទៅឲ្យលោកមើលកលាប់កាខេនោះចុះក្រោមមកកូនអាឋានគឺមានមែនអាឋានគឺមានមែនតែលោកក៏លោកមើលតាមអាឋានដែលគេចាអាឋានដែលគេចានឹងក្រោមបាតអាតាខេហ្នឹងណាយកមកលោកយកមកប្រៀបអសរមួយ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 បានលោកដឹងថាអាឋានហ្នឹងគឺអាឋានបដាសាអាឋាននៅលើតាខេហ្នឹងគឺបដាសាមានបដាសាកូនអញ្ចឹងលោកថាញោមអើយបើថានេះទេអាតាខេហ្នឹងណាលោកបិណ្ឌបាតលោកថាញោមអើយញោមឯងទុកនៅផ្ទះក៏មិនសុខដែរញោមអញ្ចេះទៅណាញោមអាត្មាបិណ្ឌបាតចោះដុតចោលទៅដុតតាខេហ្នឹងចោលទៅណាដុតតាខេហ្នឹងក៏បានយកតាខេហ្នឹងទៅថ្វាយនៅក្នុងព្រៃចោលទៅកុំទុកនៅផ្ទះចឹងអីព្រោះតាខេនេះមានបដាសាអញ្ចឹងគាត់ក៏ចាប់ដើមឬវាថាគុណម្ចាស់ហើយពីដើមឡើយមកដូនតាកណាតកូលរបស់កណាពូជកណាហ្នឹងគឺអ្នកលេងចេះចេះតាខេហ្នឹងពីដើមវាមាន3ចេះចេះរៀបរាប់អញ្ចឹងណាចុះក៏គុណម្ចាស់សួរថាចុះកាលដែលញោមញោមសឹងហ្នឹងណាញោមសឹមហ្នឹងដែលជាម្ចាស់តាខេទាំង3ហ្នឹងតើតាខេហ្នឹងយកមកពីអីឈើអីធ្វើរបៀបម៉េចអីរបៀបម៉េចយើងដឹងស្រាប់ហើយកូនចាស់ពីដើមអ្នកលេងរបត់អ្នកលេងអាគមអញ្ចឹងបានដឹងថាអាតាខេទាំង3ហ្នឹងកូនគឺសិតតែបញ្ចុះអាគមទាំងអស់បដាសាទាំងអស់កូនដល់ពេលចឹងម្ដាយគាត់ក៏តាប់ផ្ដើមតែនឹកឃើញពាក្យសម្ដីឪពុកខ្លួនឯងដែលម្ចាស់តាខេហ្នឹងហ្មងដែលធ្លាប់គាត់ធ្លាប់ចាប់អារម្មណ៍និយាយណាគាត់ថាអូឌីគុណកាលដែលឪពុកកណានៅរស់កណាធ្លាប់លឺឪពុកកណានិយាយជាមួយនឹងអឺអ្នកដែលគាត់ស្គាល់ដូចខ្លោម្នាក់គាត់ចឹងថាលឺនិយាយថាចែអត់ឲ្យតកូលរបស់គាត់អ្នកណាគេមួយបោះបង់វងភ្លេងនឹងចោលតែហ៊ានបោះបង់ដាក់បដាសាក៏លឺពាក្យនឹងធ្លាប់លឺពាក្យហ្នឹងលឺវាថាពួកឯងត្រូវតែស្នងបើអញជាគ្រូបុកតោឯងក៏ត្រូវតែកូនចាក់ឯងត្រូវបុកតោអើបើអញជាគ្រូគុំកូនឯងក៏ត្រូវគ្រូគុំហើយបើអញវងភ្លេងបែងពួកឯងក៏ត្រូវតែលេងវងវងវងភ្លេងនោះដូចគ្នាឲ្យកាន់ណាឲ្យកាន់បានគុំចាត់ថាអូអញ្ចឹងហើយបានតាខេនឹងវាមានបដាសាយល់អត់បានវាមានបដាសាអញ្ចឹងឥឡូវញោមឯងធ្វើចេះសិនទៅយកតាខេហ្នឹងមកឲ្យអាត្មាសិនមកអត់យកតាខេហ្នឹងទុកនៅកុដិអាត្មាសិនមកបើអាត្មាអាចបំបែកអាបដាសានឹងបានចាំអាត្មាប្រាប់យល់ទេក៏ទុកនៅហ្នឹងដល់ពេលទុកទៅ4ថ្ងៃកូន4ថ្ងៃហ៎4ថ្ងៃគុណម្ចាស់ហ្នឹងក៏ឲ្យក្មេងវត្តមកហៅម្ចាស់មកយកតាខេទៅវិញហើយគុណម្ចាស់លោកអត់មានជួបអីតែគាត់លោកផ្ដាំលោកផ្ដាំថាចេះញោមតាខេនេះនៅជាមួយអាត្មាវានៅជាមួយអាត្មា4ថ្ងៃទេត្រូវឯងញោមហ្នឹងហើយអញ្ចឹង4ថ្ងៃនេះអាត្មាគ្រាន់តែប្រាប់ថាតាខេរបស់ញោមតាខេរបស់ញោមដែលញោមកំពុងតែឲ្យអាត្មាទុកនេះណាញោមអាត្មាគ្រាន់តែប្រាប់ថាគេធំណាស់គេធំមែនតើអ្នកនេះមិនមែនជាកន្ធប់នៃទេវតាទេនេះគឺព្រាយតែម្ដងគឺព្រាយកម្មរបស់នឹងហ្មងព្រាយនេះគឺជាមនុស្សប្រុសទៀតហើយព្រាយនេះគ្រូទៀតគ្រាន់តែនិយាយដល់ថាព្រាយគ្រូភ្លាមនឹកដល់តាតាចំនឹងមុនគេហ្មងលោកឪព្រាយមនុស្សប្រុសឲ្យគ្រូដែលកាន់មួយហ្នឹងទៅរូបហ្នឹងក្រាក់ធំត្រូវឯគុណម្ចាស់លោកឪហើយអ្នកនឹងរបៀបភ្នែកលៀនលៀនណាភ្នែកលៀនលៀនអត់ពាក់កៅអៅទេត្រូវអត់គុណម្ចាស់ថានឹងឲ្យញោមកូននៅសម័យដល់តាចំហ្នឹងតាចំតាចំអ្នកកាន់កាន់ហ្នឹងព្រាយគ្រូកាន់តាខេព្រាយគ្រូកាន់តាខេដល់ពេលចឹងទៅគុណម្ចាស់ថាកុំបៀតបៀនគេអីឲ្យគេទៅតាមតាណាសាសមាជីវគេទៅឲ្យគេទៅតាមសមាជីវគេទៅណាកុំបាច់អីទៅធ្វើអីផ្លេសផ្ដាស់ឲ្យគេនៅតែគេទៅរហូតក៏យកតាខេហ្នឹងណាកូនតាខេហ្នឹងណាដុតតាខេហ្នឹងដូចបូជាសពចឹងគេធ្វើកម្មវិធីដូចបូជាសពចឹងកូនរៀបចំបត់បែនតាមកលៈទេសៈខែដង្ហែយកទៅបូជាដូចគ្នាព្រោះគុណម្ចាស់ថាតាចមហ្នឹងគឺងាប់អត់បានបូជាសពទេតាចមហ្នឹងគឺងាប់តៃហោងហើយតាចមហ្នឹងងាប់ហ្នឹងគឺងាប់នៅលើតាខេហ្នឹងទៀតព្រោះគុណម្ចាស់ថាពេលដែលយកទៅទុកហ្នឹងវាមកថ្វាយអង្គមមកថ្វាយអង្គមគុណម្ចាស់ប្រាប់រឿងអញ្ចឹងសូមឲ្យបូជាតាខេហ្នឹងទៅគេបានចាប់ជាតិហើយតាខេអាគមគ្រូបោះគ្រូអាគមកូនហើយសាច់រឿងនេះគឺមានតែប៉ុណ្្នឹងឯងកូនកាប់ពិតរឿងនេះខ្លីតែម៉ែចង់លើកយកមកនិយាយមែនទេណាកូនរឿងខ្លីម៉ែចង់លើកយកមកនិយាយមូលហេតុកូនកម្រតែវាមានរឿងពាក់ព័ន្ធជាមួយវត្ថុជាមួយនឹងឧបករណ៍បុរាណវាងាយមាន អើបើដូចកាលមុនអីម៉ែធ្លាប់និយាយរឿងម្ចាស់មកុដម្ចាស់របាំលខោនលខោនរបាំអឺលខោនព្រីរបាំខ្មោចរបាំអីនេះធ្លាប់និយាយតែអានេះគ្រឿងឧបករណ៍កូនម៉ាក់ដៃនិយាយណាអញ្ចឹងវាមានអារម្មណ៍មួយតែវាថ្មីសម្រាប់ម៉ែដែរកូនណាOK អញ្ចឹងក៏អរគុណបងប្អូនទាំងអស់គ្នានៅក្នុងដំណាក់អាគមដែលបានស្ដាប់ខ្ញុំមកនិទានឲ្យគ្រប់គ្នាស្ដាប់នៅយប់ហ្នឹងស្អែកយើងជួបគ្នាបន្តនៅក្នុងដំណាក់អាគមដដែលដែលខ្ញុំនិយាយរឿងខ្មោចរឿងអាគមតទៀតឲ្យបងប្អូនស្ដាប់ណាសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានសប្បាយចិត្ត OK ប៉ុណ្ណឹងបានអ្នកទាំងអស់គ្នាហើយក៏សូមរាត្រីសុខសុវត្ថិភាពអ្នកទាំងអស់គ្នាដែរប៉ុណ្ណៃ។